នុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីអំផាត់ចារាផាពាក់មាសតម្លៃដល់ទៅ99លានបាតផ្អល់មហាជននិយាយដល់រឿងរូបសម្រស់ការតុបតែងខ្លួនឲ្យមានភាពលេចធ្លោជាងគេក្នុងកម្មវិធីនានាទុកចិត្តលើកំពូលតារាសម្ដែងស្រីជួបមុខរបស់ប្រទេសថៃនាងអំផាត់ចារាផាចោអ្វីត្បិតតែវ័យជ្រេនឹងមិនសូវលេចមុខមាត់ក្នុងវិស័យភាពយន្តដោយតារាក្មេងៗស្រកក្រោយប៉ុន្តែរាល់ពេលមានកម្មវិធីផ្សេងៗឬរាល់មានឱកាសបន្ទានធំៗម្ដងអំផាត់ចារាផាកំរបាត់មុខណាស់ជាក់ស្ដែងឆ្នាំថ្មីនេះក៏មិនខុសគ្នាពីរាល់ឆ្នាំកន្លងមកប៉ុន្មានដែរតារាថៃរូបនេះបានបង្ហាញមុខតុបតែងខ្លួនក្នុងសម្លៀកបំពាក់ចិនបុរាណដើម្បីអបអរសាទរពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីចិនខាងមុងតែអ្វីដែលគួរឲ្យចាប់អារម្មណ៍គ្រឿងអលង្ការដែលនាងពាក់លើខ្លួននោះមានតម្លៃរហូតទៅដល់99លានបាតដែលប្រមាណជាជាង327ម៉ឺនដុល្លារអាមេរិកឯណោះបង្ហាញមុខលើកនេះកំពូលតារាស្រីថៃខាងលើស្លៀកពាក់ពណ៌ក្រហមលាយទឹកមាសឆ្លោះឃើញសាច់សខ្ចីដូចបណ្ដូលចេកជាមួយនឹងសំពត់ឆែកចេញសាច់គល់ផ្លូវដល់ស្រលូនរបស់នាងឃើញតារាថៃលេចធ្លោខ្លាំងបែបនេះក៏មានការលើកឡើងពីសំណាក់ទស្សនិកជនថៃថាឆ្នាំនេះអំប្រហែលជាវ៉ាដាច់តារាស្រីស្រកក្រោយទៀតមិនខានចាគឺពិតជាមិនធម្មតានោះទេគ្រឿងអលង្ការដែលអំផាត់ចារាផាបានពាក់មួយឈុតនេះគឺមានតម្លៃរហូតទៅដល់99លានបាតឯណោះបើគិតជាប្រាក់ដុល្លារនោះគឺរហូតទៅដល់327ម៉ឺនដុល្លារអាមេរិកឯណោះដែលតម្លៃនេះគឺពិតជាថ្លៃខ្លាំងមែនទែននាងគឺជាតារាស្រីថៃមួយរូបទោះបីជាមានវ័យជ្រេក៏ពិតមែនប៉ុន្តែសម្រាប់មិនចាញ់ក្មេងៗឡើយរីឯទ្រព្យសម្បត្តិវិញក៏មិនណយនោះទេចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា